ឆ្វេងដៃខ្លួនក្រអាហើយនេះរត់ចូលក្រុមយើងនឹងគេដែរអូជំមុចតកជំមុចតកលុចបាន173តំបៀលដែរណាលោកនេះតំបៀលទេគឺមាននៅខាងឆ្នាំ1973អូវាយកាន់បាល់ហូសអត់